Adam Prak Sokhonn, Opa Nayuk Ramantrai, Ramantrai Ka Prote, Nang Saprabat Ka Antra Chit Nai Prichinachak Kampuchea, Rosil Tngai Ti Mophai Mui Khai Mi Nia Chnam Pi Pon Rop Rambun, Ban Chupi Phitsa, Chumui Anu Ramantrai Ka Prote Chen, Natis Dei Ka Krasung Ka Prote Kampuchea. Khnong Chum Nuop Ban Phi Phitsa, Pi Ka Triem Riep Chom, Dam Na Tu Sna Kek Robas Samarai Chu, An Chuen Teu Chou Ru Vetika Lug Ti Pi, Nai Kumnut Pudu Phanam Ksai Kravat, Nang Plau Nau Prote Chen, ដោយការចូលរួមវេទិកាលើកទី2នៃកំណត់ផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវនៅប្រទេសចិននេះដែរសម្រាប់នាយកនឹងជួបជាមួយនឹងថ្នាក់ដឹកនាំកម្ពុជាកម្ពុជារបស់ចិនហើយក៏មានពិធីចុះហត្ថលេខាលើឯកសារមួយចំនួនផងដែរជាមួយនឹងជំនួបនេះដែរឯកឧត្តមអនុរដ្ឋមន្ត្រីការបរទេសចិនក៏បានជម្រាបពីការអញ្ជើញរបស់ឯកឧត្តមវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិនអញ្ជើញឯកឧត្តមអបនាយករដ្ឋមន្ត្រីប្រាក់សុខុនបានទទួលយកដោយក្តី
ប្រទេសទាំងពីរកម្ពុជានិងចិន។